លឹងពីចេតនាជាទួបំពាក់បំនេះជ្រះថ្លាទោះជាបានពេកក៏ដោយបានពេកក៏ដោយជាលះដាច់អំពីចិត្តរបស់គេហើយគេបានបរិច្ចាគហើយគឺជាបំហើយសម្រាប់ទៅជាបំឡើយអនុទេរៈឥឡូវមិនបាច់ថែមមកច្រើនទៀតទេពីព្រោះអនុថែបានលើកមកពេញគ្រប់គ្រាន់បរិបោគួរជាទីសម្រាប់ហើយរហូតដល់មានអបាតន្តីស្រីខ្លួនឲ្យជាឈួតមានញាតិញោមបានចង់អញ្ចឹងដែរគាត់ត្រាប់លឺណាសម្រាប់ខ្ញុំគណៈកាជាតិណាណាតែដល់អំណាចបាយវិញតែឈួតសុំមានរូបល្អកោពីរស់ឈ្មោះលបៃស្រីផ្អែមអូយយូរអីណាញាតិញោមត្រាប់ហាប់តែបន់ទៅទៀតនេះណាតាទេសនាតែមកគាត់នេះសម្រាប់គាត់ទៅមានរូបល្អកោព្រោះឈ្មោះលបៃស្រីផ្អែមហូបាទដល់មកកន្ទួយើងយកគាត់មកស្ដាប់អាមែនយើងលើចិត្តជ្រះថ្លាទេយើងមានបំណងបងបត្រាបានដូចនេះអមាតបតៃចឹងឯងដូចនេះអមាតបតៃចឹងឯងឲ្យតែមានបំណងបត្រាចិត្តយើងជ្រះថ្លាឲ្យបំណងប្រាថ្នាទៅបានសម្រេចដូចសេចក្តីប្រាថ្នានឹកឃើញសម្រួលតែមួយទៀតលេចសួរពីខាងដើមលើកសួរមកដល់វគ្គនេះតែម្ដងទៅអោយតែបនកថាមិនដឹងថាមូលហេតុស្អីបានជាញាតិញោមទាំងអស់គ្នាបាក់ទឹកបាក់ដីនិយមអូយនិយមចូលចិត្តអូចូលចិត្តបនកថាហ្នឹងមើលមិនបានជាញាតិញោមទាំងអស់គ្នាហ្នឹងអោយតែបនកថាហ្នឹងគឺមកឲ្យពីលិចពីកើតពីជើងពីត្បូងឯងអ្នកថាទៅកថាចិត្តទៅទៅឆ្ងាយទៅទៅមិនឲ្យលងទេឲ្យតែគេអញ្ជើញជួនកាលគេបានអញ្ជើញតិចក៏ប៉ុន្តែដឹកដំណឹងថាវត្តនេះកថាចូលគេនេះវត្តនេះកថាចូលគេនោះគឺនាំគ្នាទៅឲ្យទាំងចិត្តទាំងឆ្ងាយមិនឲ្យលងទេមូលហេតុអ្វីដល់កម្មវិធីបន់កថាហ្នឹងទៅនាំគ្នាពេញនិយមក្នុងការធ្វើបន់កថាហ្នឹងសូមអរតនីនិមន្តវិសាជនីមួយឆ្នាំមានតែម្ដងទេ29ថ្ងៃទេតែធ្វើមិនទាន់ចាំឆ្នាំក្រោយគេលោយើងឆ្នាំក្រោយដើរលែងរួចឬមួយក៏គេលោឆ្នាំក្រោយអីតេបាត់ទៅវាអញ្ចឹងទាន់មានពេលធ្វើឲ្យហើយហើយអ្នកណាធ្វើកឋិននេះបូជាពុទ្ធបំណងគឺប្រពុតអនុញ្ញាតឯងមានតែបន់កឋិនទេអ្នកណាធ្វើទៅឈ្មោះថាផ្កបតីព្រះបានបន់ច្រើនជាងគេបច្ច័យសកោះត្រៃបច្ច័យកសាងក៏ចំណូលធំជាងគេហើយមនុស្សម្នាក៏ចូលរួមច្រើនជាងគេហើយសបាយក៏សបាយច្រើនជាងគេបន់ក៏ច្រើនជាងគេខដោបបានគ្រប់បន់ទាំងអស់ប្រពន្ធម្ចាស់ធ្វើបន់ចូលឆ្នាំធ្វើបន់ភ្ជុំបិណ្ឌធ្វើបន់បច្ច័យ4បន់ផ្កាអត់បានកឋិននេះប៉ិនបើធ្វើបន់កឋិនខដោបអាបន់ទាំងនោះបានទាំងអស់ដូច្នេះបុណ្យកឋិននេះគឺជាបុណ្យបានអានិសង្សច្រើនហើយមានពេលមានវេលាច្បាស់លាស់គបបតីព្រះអង្គបានជាញោមញាតិនឹងដល់ពេលដល់វេលាគាត់មិនមានប្រហែលទេតែប្រហែលតលឆ្នាំក្រោយឯណោះហើយគេលោរស់នៅមិនដល់ឆ្នាំក្រោយអានឹងពីងនេះព្រោះមានអង្គខ្លះលើតែស្អូចជំងឺឈឺចេះជំងឺឈឺចប់អីចឹងណាហើយចឹងហើយសូមនិមន្តជ្រាបសាធុថ្ងៃតាមបើតាមខ្ញុំកណាមើលទៅមកពីបុណ្យកឋិននឹងមានឆ័យយ៉ាំមិនចឹងបុណ្យនៅពេលនៅពេលទៀតអត់មានឆ័យយ៉ាំអត់សូវសប្បាយអាចដល់ឆ័យយ៉ាំឆាហោក្តិលលើកត្រៃដាក់លើក្បាលអូតែញ៉ាំមកតែទិញមួយ
សบายណាស់ត្រេកអរជ្រះថ្លាតាមពិតទៅដោយអនុហើលើកឡើងថាក្តោបន់ទាំងអស់មូលហេតុមកពីទីធ្វើបន់កថាហ្នឹងគេបានសម្រេចបន់ច្រើនក្តោបន់ទូទៅទាំងអស់មើលមើលប្របាកថាក្តោបន់ទាំងអស់ហ្នឹងធ្វើបន់កថាមួយក្តោបន់ទាំងអស់តើក្តោបន់ហ្នឹងដូចម្តេចខ្លះទៅសូមបារតនីអនុហើយវិសិជ្ជនីក្តោបដូចស្បៃក្តោបយើងហ្នឹងស្បៃក្តោបយើងក្តោបឲ្យមូលអញ្ចឹងមកធ្វើទឹកត្រីផ្អែមហាន់ជា3ជា4ហ្នឹងណាហើយស្បៃក្តោបខ្ញុំនិយាយពីរឿងកថាមានឆាយ៉ាំអញ្ចឹងស្រុកខាងយើងនេះរៀងក្រាន់ទៅខាងកើតឯកើតរឹតតែអត់ដូចបាត់ដបងអត់សូវបើទៅឲ្យលិចខ្ញុំជ័យដែតលិចរាប់ពីខាងឧត្តមមានជ័យទៅហ្នឹងគឺជាជ័យដែតរហូតឆ្លងទៅសរិនឆ្លងទៅខាងលិចអ្នកហែកថាទាំងអស់ហ្នឹងគឺគេរំទាំងអស់គ្នាហ្មងហើយយើងអ្នកស្រុកនេះមានមួយមួយតែនិយាយអាសើពេលកំរុចដាក់ក្បែរមកសាយទីមោងខ្ញុំតែរុចនិយាយអាសើជ័យភ្នាក់ដាក់ក្បែរអានេះស្គាល់ចាយ៉ាំទៅជាមួយគេហើយកូនដើររកពេញភូមិចាយ៉ាំហែដល់ណានិយាយនោះទៅទៅដល់នោះបែកញ៉ាំទៅខ្លះចុះគាត់អាសើនោះគាត់ភ្នាក់នោះអាទីមោងនោះវិញញ៉ាំអាមិនគាត់គិតតែញ៉ាំតាមមកគេដើរគិតតែដើរតាមម៉ែបាត់កូនឯវល់ល្ងាចមានខ្លះដែរណាហើយដូច្នេះណានៅស្រុកនេះរំតិចទួចបើនៅឯកើតគេរំតពួកអ្នកក្លែងឯប៉ុណ្ណាបើញោមទៅឯត្រុកឯលិចជាជាដែនខេត្តឧត្តរមានជ័យហើយនឹងឆ្លងទៅខាងសរិនខាងអីព្រះហើយអ្នកហែកថានោះគឺរំទាំងអស់គ្នាហ្មងទូលត្រៃទៅហែហើយរំទាំងអស់ហើយបើហែនាគបោះវិញតម្រាំដល់ចូលព្រះនាគនោះចង់ចង់ចេញក្អួតទៅញោមហែគ្នាលើកអលិះរំបដាអីបដាតម្រាំទៅដល់ចូលព្រះនាគនោះចង់ខ្យល់ចាប់អឺដូច្នេះហើយសុបាយដែរប៉ុន្តែប្រគុណណាដែលវាក្តោបប៉ុនគ្រប់យ៉ាងចេះញោមញោមធ្វើប៉ុនកឋិនមែនប៉ុន្តែកូនចៅខ្លះជ្រះថ្លាទិញត្រៃជូនម៉ែជូនឪឲ្យដើកឋិននេះហៅថាញោមញាតមានធរកតញ្ញូញោមខ្លះមានលុយកាក់យកមកជូនម៉ែឪសម្រាប់ឲ្យដើធ្វើប៉ុនកឋិននឹងកតញ្ញូញោមខ្លះមានម៉ូតូសក្លូឡុងវីតាសាវ៉ាស៊ុយស៊ូគីកាមរីតូយ៉ាសាតូយ៉ូតាលិចស៊ីសយានជំនិះអាស៊ីត្រូអែនអាវ៉ុលវ៉ារ៉ាហ្គែនអាហាវែនស្ទីងអាភ្លីមុតអីយកមកដឹកយាយដឹកតាដឹកម៉ែដឹកឪក្នុងកម្មវិធីបុណ្យអានឹងកូនមានធរកតញ្ញូដោយសារមានបុណ្យកថាកូននោះបានសម្ដែងចេញលក្ខណៈកតញ្ញូជាមួយម៉ែឪចឹងបានឈ្មោះថាក្តោបបុណ្យកតញ្ញូមួយដែរយល់មែនថាណាអើហើយទិញត្រៃទិញជាពោដឹកម៉ែដឹកឪជូនម៉ែឪមកបុណ្យនេះបានបុណ្យខ្លាំងណាស់ព្រោះដឹកព្រះដល់តែអញ្ជើញម៉ែឪមកចូលចម្រើនព្រះបរិត្តស្ដាប់លោកសោតមុនហើយណែលោកជាយន់តោឲ្យគាត់ក៏ទទួលសិលទទួលត្រៃសរណគមអានឹងធ្វើឲ្យគាត់បានអាយុវែងឈ្មោះថាអាយុវឌ្ឍនកម្មនោះគឺចម្រើនបជនឲ្យម៉ែទៀតពេលនិមន្តប្រសងចម្រើនព្រះបរិត្តនឹងចឹងធ្វើតែបុណ្យកថាបានបុណ្យចម្រើនបជនទៀតញោមអើយដល់ឡាសំពុតស្បងស្បាយត្រៃជាពោជាចៃវរៈបច្ច័យអជិង្ហានបណ្ណបាតជាបណ្ណបាតតបច្ច័យប្រាក់សកតត្រៃអមត្រៃយុទ្ធកោសានជាសេនាសនៈបច្ច័យរួចគ្រឿងភេសជ្ជៈនោះជាគិលានភេសជ្ជៈបច្ច័យអញ្ចឹងមានបុណ្យបច្ច័យ4នៅក្នុងនឹងទៀតហើយបវរណាបច្ច័យ4វិខុសងបានទៀតបើដូច្នេះហើយធ្វើបុណ្យកថាបានបុណ្យបច្ច័យ4ទៀតធ្វើធម្មទានទៀតឈ្មោះថាជាបុណ្យធម្មទាន
យកបច្ច័យទៅកសាងកុដិសាលាព្រះវិហារសាលារៀនស្ពានថ្នល់ទៀតឈ្មោះថាជាសាធារណៈទៀតដែលធ្វើឲ្យម្ចាស់បុណ្យនឹងបានបុណ្យទាំងយប់ទាំងថ្ងៃទៀតណាញោមគេប្រើរបស់យើងយើងអ្នកម្ចាស់បានបុណ្យទៀតណោះហោហើយដល់ឡៃចឹងទៅញោមញាតខ្លះទាំងហែផ្កាប្រាក់អីដើម្បីយកបច្ច័យមកកសាងចឹងប៉ុនកថានេះបច្ច័យអមត្រៃវាលើផ្កាប្រាក់ទៅមកដូច្នេះវាក្តោបទាំងផ្កាប្រាក់នឹងបានណានេះផ្កាក៏មានដូចគ្នាទៀតញោមមើលគេដែរហោហើយដល់ទៅវេកថាប្រគិនចង្ហាន់សង្ឃទានកថានេះជាសង្ឃទានឈ្មោះថាបានសង្ឃទានទៀតដល់វេកថារួចទៅអាចារ្យទិសកសលផលប៉ុននឹងបានដល់មានដាបៃដាចដោតចតាអានឹងគេហៅថាតេខេណានុពទានទៀតអញ្ចឹងអស់ហលីងមកប៉ុនធ្វើតែកថាមួយក្តោបនៅក្នុងនឹងអាទាំងអស់ហើយបើធ្វើប៉ុនដតីអត់បានរាប់កថាចូលទេប៉ុន្តែបើធ្វើកថារាប់ប៉ុនដតីចូលមកក្នុងនឹងទាំងអស់តាំងពីតេខេណានុពទាននៃនឹងព្រោះឈ្មោះថាផ្គប់ដំណងព្រះផងបានព្រះអង្គសរសើរថាណានាធ្វើបុណ្យកឋិននឹងមុនគេនៅនឹងឆ្លាតហើយណានាធ្វើបុណ្យកឋិននេះឆ្លាតមានបញ្ញាឆ្លាតដោយលោកថាតេខៈបញ្ញាវិសារតោឆ្លាតដោយព្រះអានន្ទអញ្ចឹងណាញោមព្រះអានន្ទឆ្លាតប៉កែចេះប៉កែចាំនឹងមកពីអានិសង្ជ័យវរៈទានវត្ថុទានដែលនេះដែលលោកបានថ្វាយកាលវិជិត្រមុនដែរដូច្នេះញោមអ្នកធ្វើបុណ្យកឋិននេះក្តោបគ្រប់បុណ្យហើយនឹងមានបញ្ញាឆ្លាតពីព្រោះអ្នកធ្វើកឋិនយល់ដឹងថាអ្ហ្មិចខុសអ្ហ្មិចត្រូវចឹងទៅយើងដាំពូជបញ្ញាឆ្លាតអ្នកធ្វើកឋិនទិញគ្រប់អប់បកបរិខាប្រដាប់ចងប្រដាប់កវាត់វត្តពុនជិកេះវត្តពុនទ្រូងស្បងស្បែកត្រៃជីពោធ្វើឲ្យលោកកវាត់ទៅចេញរៀងរើស្អាតញោមមើលដូចលោកគ្រូសង្ហាឃើញណាហើយញោមឲ្យឡើងឈរមើលបើដោះស្បងជីពោចេញអត់សង្ហាទេដល់តែដាក់ចឹងមកមានស្បងមានជីពោមានសក្តីសង្ហាចឹងបានជាម្ចាស់កឋិននឹងកើតឡើងមកមានរូបសមរម្យស្អាតទៀតมันเปียเป็ดมันตื้อเป็ดมันแฟนเป็ดมันคลายเป็ดกลายหน้าเตียบเตียบกลายหน้าขั้วขั้วกลายหน้าตรายกระดับเออรับกระดับจังอ่ะกลายหน้าตรายโต๊ะโต๊ะกลายหน้าทุ่มจังทุ่มโดยเฉพาะเป็ดเต้าเรียงแพร่มือเต้าสระโดยสาอันในซองกระทันเป็ดจะช่วยจานใจได้เนี่ยมึงเฮ้ยยัยไปรูปก็ละอ้อเตียบสรูปปตาโยมยันนึกเมียนรูปนกก็สะอาดโดยวิสาขาจังกุยจะมวยใจจะลอมขณีวิสาขาตั้งปีอายุแปดเก้าละหดมาร้อยมาเพย์กุยจะมวยใจกับผมเนยจะลอมขณีนะโยมហើយស្រុកយើងមានអីអត់អាស្ទាយ90អង្គុយច្រឡំជាមួយចៅកម្មនឹងនៅមានអីអត់ញោមស្រុកអាត្មាលែងមានណាអាយុ90អង្គុយជាមួយចៅកម្មនឹងលែងមានណាញោមលែងច្រឡំណាបើចៅមិនជួយគ្រាទេបើមិនងាក្រួយផ្កាប់មុខឥឡូវហើយកាន់កសែងមួយទុកជូតទឹកមាត់ឲ្យទៀតណោះហើយវិសាខាអង្គុយជាមួយចៅកម្មនៅច្រឡំគ្នាស្អាតក៏ដោយសារកថានឹងដែរអញ្ចឹងដោយសារកថានឹងវាមានផលមានប្រយោជន៍ច្រើនអញ្ចឹងកើតមកជាស្ដេចចក្រពត្តិអនាគតទៅបានជួបព្រះជួបប្រពន្ធនឹងបានជាអហេភិក្ខុនឹងបានពោះសពបែបយ៉ាងដូច្នេះហើយបានជាអ្នកធ្វើកថានឹងឯងចាំបាច់គឺត្រូវតែមានបញ្ញាឆ្លាតវាងវៃសពបែបយ៉ាងទាំងនេះគួរឲ្យញោមញាតជ្រះថ្លាពុទ្ធបរិស័ទញោមញាតស្ដាប់បានមើលឃើញហើយឃើញណាអានិសងច្រើនអញ្ចឹងវាក្តោបគ្រប់បុណ្យទាំងអស់ធ្វើបុណ្យកឋិននឹងគឺវាគ្រប់គ្រាន់អញ្ចឹងបានញោមញាតនឹងចូលរួមកក្រឹកកក្រែងហើយវាលើកហើយញោមណាលើកកតញ្ញូខ្លាំងណាស់ទី1គឺឲ្យអំណោយដល់ភិក្ខុសង្ឃឲ្យលោកខំគោរពបដិបត្តិវិន័យខំចាំភាសាទី2ជីអាយុកាលជីវិតសាសនាព្រោះសាសនាយើងថាត់នៅបានតលវិន័យនៅសាសវិសាសនាស័កវិន័យសាសនាស័កនោះណាថាសាសនាឋិតនៅបានដោយសារវិន័យវិន័យជាឫសគល់នៃសាសនា
វិន័យសាសនាសមូលំឬគល់របស់ពុទ្ធសាសនាដោយសារវិន័យព្រោះដល់តែមានវិន័យកថានឹងគឺឲ្យលោករៀនវិន័យលោកខំចាំភាសាខំបវរណាស្លៀកពាក់ឲ្យត្រឹមត្រូវអញ្ចឹងតលតែមានវិន័យបានសាសនានៅបានអញ្ចឹងកថានឹងជាទៀនមួយចាំសាសនាឲ្យនៅតែអត់មានកថាវិន័យបាត់បង់លែងមានប្រសងលែងមានសាសនាហើយយល់ចឹងកថានឹងជួយពិខុសងផងជួយសាសនាផងហើយជួយញោមញាតទាំងអស់គ្នាដែលលោកទទួលបានមកធ្វើជាកត់ធ្វើជាសាលាធ្វើជាពហិប្រដាប់អីប្រដាប់ញោមញាតប្រើញោមញាតមកធ្វើប៉ុនបានស្រួលកន្លែងសម្រាប់កូនចៅមកស្នាក់នៅរៀនដូចនៅពេញអញ្ចឹងណាគេទៅសុំនៅរៀនមកវត្តមកវត្តហ្នឹងមានពិខុសងហ្នឹង400ទៅ500អង្គហើយនិស្សិតទៅ5ទៅ600នាក់ក្នុងមកវត្តមកវត្តមានលោកជាង1000សរុបទាំងនិស្សិតជាង1000សិស្សកូនខ្មែរទៅស្នាក់នៅរៀនដូច្នេះអាកន្លែងស្នាក់នៅរៀននឹងជួយកូនខ្មែរនឹងបានពីណាមកបានពីញោមញាតហែកថាទៅនឹងហើយបានលោកកសាងបានគាត់បានឲ្យស្នាក់នៅរៀននឹងអញ្ចឹងជួយអីជួយដល់ជាតិជួយដល់សង្គមជាតិវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាជជាតិខាងខានអូអាស្គរឆាយ៉ាំឡំជាកែដេកគុណនឹងបើកុំតែមានកថាដេកឲ្យកាស៊ីបាត់ហើយមួយឆ្នាំបានម្ដងនឹងដោយសារកថានេះតាមតបួសនេះហែព្រះបេដកយូរយូរម្ដងនេះកុំតែបានកថាកុំយ៉ាងដេកឲ្យកាស៊ីហ៎ដោយសារមានកថានេះបានគេយកមកបោសមកជូតធ្លាកពាក់ខោអាវថ្មីឲ្យហ៎អានឹងជាវប្បធម៌ខ្មែរជួយឲ្យរស់ដែរដោយសារមានកថាអ្នកលេងក៏លេងបានអ្នកឆាយ៉ាំក៏មានការងារអ្នកប៉ិនពៀតក៏មានការងារអ្នកថតរូបក៏មានការងាររួចអ្នកដាំផ្កានោះក៏លក់ដាច់សេដ្ឋកិច្ចក៏វាដើរតែដែរអើឲ្យដល់យើងដាំស្លទៅទិញបន្លែអ្នកលក់បន្លែក៏ដាច់អ្នកលក់សាច់ក៏បានលុយអ្នកលក់អង្ករក៏បានលុយគេទិញស្រូវទិញអីយកមកដាំយកមកស្លយកមកស្លុកហើយដល់ហែកថាទៅទៅជីកឡានអ្នកឡាននោះក៏បានការងារធ្វើបានដឹកជូនដល់ដល់អស់សាំងទៅចាក់សាំងលុយទៅចូលកប៉ៅអ្នកអ្នកលក់សាំងម្ដងហើយអ្នកលក់សាំងក៏លក់ដាច់ដល់ពេលកសាំងហែកថារួចទៅកសាំងនេះកសាំងនោះបានលុយទៅជាងម្ដងជាងចាប់ផ្ដើមកសាងខ្វះស៊ីម៉ង់ទៅទិញស៊ីម៉ង់ទិញខ្សាច់ទិញគ្រួសទិញដែកលុយទៅចូលអ្នកលក់ដែកលក់ខ្សាច់លក់សបង់វិញម្ដងហើយដល់ទៅឡានដឹកមកបានលុយឡានឡានអស់សាំងចូលចាក់សាំងបានលុយទៅអ្នកលក់សាំងទៀតត្រឡប់ទៅត្រឡប់មកគឺកថានេះធ្វើឲ្យសេដ្ឋកិច្ចវាដើរកុំឲ្យលុយវានៅស្ងៀមដូចខោអាវអញ្ចឹងសម្ភារបំពាក់ខ្មែរបើកុំមានបនកថាដេកសងំក្នុងហាប់ហើយដល់តែមានបនកថាចេញមកបង្ហាញរៀងឯឡន់អត់តូចអាធំមកគេហាស្ដាគេចេញមកបង្ហាញខ្លួនមកកុំមានបនកថាអត់ទេសងំដូចក្នុងហាប់អស់អលីងអញ្ចឹងលើកតម្កើងប្រពៃណីវប្បធម៌ជាតិតាំងតែពីសម្លៀកបំពាក់ខ្មែរម្ហូបអាហារខ្មែរការកសាងទៅមាននៀកមានក្បាច់មានក្បោកតុយហំក្បាលនេះអីសិទ្ធិវប្បធម៌ខ្មែរការឡើងការកសាងនៅក្នុងសេនាធនៈដោយសារបនកថានេះដូច្នេះបនកថាជួយដល់ជាតិជួយដល់សង្គមជាតិជួយដល់ប្រជាជនច្រើនហើយនឹងធ្វើឲ្យយើងបានសុំបនអានិសង្ឃនិងសាមគ្គីគ្នាកសាងសមិទ្ធិផ្សេងផ្សេងជាមួយគ្នាផងដែរច្រើនណាស់ប្រគុណម្ចាស់ហើយលើកឡើងថ្លាថ្លែងសម្ដែងមិនអស់ទេសម្ដែងតែប៉ុណ្ណេះបាទណែខ្លាចគ្រូល្អូថាអញសួរមិនតិចសោះទេទេប្រមឈប់អង្អាងឲ្យឯងទេម្ដងឯងកំពុងតែចង់និយាយដែរគិតតែនិយាយមិនឈប់ឥឡូវកុំឲ្យល្អូខ្ញុំកណាប្រគល់នេតិឲ្យវិញហើយសូមប្រគិនសាធុអរប្រគុណព្រះវិជាកំវិតដែលបានលើកឡើងវិញនិយាយថាបុកបាយចែកជូនញាតិញោមតាក់ទងនឹងរឿងកថាបងកថាក្តោបនឹងអានិសង្ឃធ្វើឲ្យសេដ្ឋកិច្ចក្នុងប្រទេសយើងមានការដំណើរតើទៅបានល្អក៏ជាប់តាក់ទងនឹងរឿងបងកថានេះដែរឥឡូវពេលវេលារបស់យើងក៏កាន់តែទុនទាព្រៀបអស្រំគុណទៅហើយបន្តទេសនាបច្ឆាវិសិទ្ធិនាក្នុងពេលនេះដល់ពេលវេលាដែលត្រូវនឹងបញ្ចប់មុននឹងបញ្ចប់នៅបន្តទេសនាប្រម៉ែប្រមុំពូនប្រដំកងការមហាកុសល
ដែលកើតឡើងពីធម្មទានក្នុងការនេះលើកឡើងអំពីចែកផ្សាយដល់មេត្តាបេតាញាតិនៃការពុបការីជនប្រដំរបស់ប្រដេចប្រគុណព្រះធិរាតរៈញាតិញោមពុទ្ធបរិស័ទអាយុដំលោកជំទាវលោកលោកស្រីពុទ្ធបរិស័ទទាំងទីចិត្តទាំងទីឆ្ងាយដែលអរលោកបានធ្វើប្រណាកាលទៅហើយសូមត្រេកអរអនុមោទនាចម្លែកបុណ្យនេះបានមួយចម្លែកមួយចម្លែកទៀតលើកនៅបុណ្យកុសលនេះប្រគេនចំពោះប្រដេចប្រគុណព្រះធិរាតរៈបរិជាគណៈគ្រប់ព្រះអង្គទាំងអស់លើកបុណ្យកុសលនេះចែកជូនញាតិញោមពុទ្ធបរិស័ទដែលជាម្ចាស់អង្គកឋិនក៏ដូចជាញាតិញោមដែលបានអញ្ជើញចូលរួមអនុមោទនាក្នុងកម្មវិធីបុណ្យកឋិនទាំងអស់សូមបុណ្យនេះជួយទ្រទ្រង់ញាតិញោមអនាគតទៅសូមមានតម្រេះដូចជាអ្នកអមរាប្រាជ្ញាដូចជាព្រះមហោចិត្តសន្តិដូចព្រះបាទស្រីវេស្សន្តរគ្រប់រៀងល្អដូចជាវិសាខាអាយុវែងដូចជាព្រះមហាកាសបៈសម្បត្តិប្រពន្ធដោយលោកសទ្ធិអនាថាបិណ្ឌញាតិញោមក៏ត្រាជាអគ្គសាវកអគ្គសាវិកាពុទ្ធមេតាមុនទបៃតាប្រាថ្នាត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធយ៉ាងណានោះសូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាសូមអនុមោទនាការសម្ដែងបទទេសនាពុជ្ឆាវិសិជ្ជនាសន្និបាតបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាន់